ជំរាបសួរសួស្តីទៅដល់បងប្អូនអតិថិជនទាំងអស់គ្នាដែលតែងតែគាំទ្រជាមួយនឹងហាងហុកលីមខ្ញុំមកមកតាគ្នាសម្រាប់បងប្អូនអតិថិជនដែលគាត់ចង់បានជាប្រភេទឈុតមិនថាប្រភេទអវ៉ាន់ថ្មីឬមួយក៏អវ៉ាន់មកទឹកទេបងបងអាចរកទិញបាននៅហាងហុកលីមខ្ញុំទាំងពីរសាខាទាំងសាខាខេត្តបាត់ដំបងនៅជិតនឹងរង្វង់មូលនៃរំសាយសក់ហើយនិងសាខាមួយទៀតនៅខាងស្រុកមូលរិស័យតមកជាមួយនឹងរោងម៉ាស៊ីនតុងភាពបងប្អូនតាគ្នាសម្រាប់ឈុតដូចដែលបងប្រុសគាត់បានយកនេះគាត់យកជាមួយនឹងប្រភេទម៉ាស៊ីន Bugatti 16សេសកាឡាជាប្រភេទ Bugatti សទ្ធីបងប្អូនតាគ្នាសម្រាប់ប្រភេទរ៉ាវ៉ាន់នេះគឺម៉ាស៊ីនថ្មីប៉ុងថ្មីតែរមាក់មកទឹកបងប្អូនតាគ្នាអញ្ចឹងមកសម្រាប់បងប្អូនអតិថិជនដែលគាត់ត្រូវការជាប្រភេទរ៉ាវ៉ាន់ថ្មីរ៉ាវ៉ាន់មកទឹកអាចរកបាននៅហាងហុកលីមានខ្ញុំទាំងពីរសាខាបងប្អូនតាគ្នាបងបងចង់យកឈុតដូចគាត់អញ្ចេះក៏បានដែរគឺតម្លៃត្រឹមតែ8លានជាងតែប៉ុណ្ណោះបងប្អូនតាគ្នាអញ្ចឹងបើសិនជាបងបងដែលគាត់ត្រូវការអឺប្រភេទម៉ាស៊ីន Bugatti 16សេកន្លះតាមម៉ាស៊ីនតាតេក៏យើងមានដែរបងប្អូនតាគ្នាសម្រាប់ Bugatti តាមម៉ាស៊ីនតាតេ16សេកន្លះតម្លៃវា2លានជាងបងប្អូនតាគ្នាអញ្ចឹងហើយមានការធានាជូនមករយៈពេល1ឆ្នាំពេញហើយសម្រាប់គ្រឿងបន្លាស់គឺត្រូវជាមួយនឹងរបស់ Bugatti តែម្ដងបងប្អូនតាគ្នាហើយបើយកជាឈុតដូចគាត់គឺតម្លៃត្រឹមតែ8លានជាងតែប៉ុណ្ណោះបងប្អូនតាគ្នាអញ្ចឹងបើសិនជាបងបងមានចម្ងល់ឬក៏ចង់សាកសួរព័ត៌មានអ្វីបន្ថែមបងបងតំណតំណងតាមរយៈលេខទូរស័ព្ទឬមួយក៏ Facebook Page ហុកលីមរំសាយសក់ខេត្តបាត់ដំបងក៏បានដែរបងមកតែគ្នាហើយបើសិនជាបងបងដែលគាត់មានចំណាប់អារម្មណ៍ចង់ផ្លាស់ប្ដូរម៉ាស៊ីនមកទឹកយកម៉ាស៊ីនថ្មីឬមួយក៏ម៉ាស៊ីនមកទឹកយកម៉ាស៊ីនមកទឹកពីខាងហាងហុកលីមខ្ញុំផ្ទាល់ក៏បានដែរបងមកតែគ្នាគឺយើងមានទៅតាមតម្រូវការរបស់បងបងអតិថិជនទាំងអស់គ្នាតែម្ដងអញ្ចឹងបើសិនជាបងបងចង់បានជាប្រភេទអវ៉ាន់មួយណាមិនថាអវ៉ាន់ថ្មីឬក៏អវ៉ាន់មកទឹកទេបងបងតំណតំណមកកាន់ហាងហុកលីមខ្ញុំទាំងពីរសាខាបានបងបងទាំងគ្នាហើយបើសិនជាបងបងមានចម្ងល់ឬក៏ចង់សុំមើលអវ៉ាន់អីសិនបងបងអាចតំណតំណតាមរយៈ Facebook Page ឬមួយក៏លេខទូរស័ព្ទដែលយើងបានដាក់នៅខាងលើវីដេអូនេះបានអរគុណបងបងជម្រាបលា។